กระทรวงการเปียจิตรุสีบานประกาศในថ្ងៃច័ន្ទនេះថាកងទ័ពរុស្ស៊ីនិងអនុវត្តបទឈប់បាញ់ហើយនឹងបើកច្រកផ្លូវមនុស្សធម៌សម្រាប់ជម្លៀសប្រជាជនស៊ីវិលដែលកំពុងតែនៅជាប់គាំងនៅតាមទីក្រុងដែលជាផ្ទាំងស៊ីបវិបរហារបស់កងទ័ពរុស្ស៊ី បតាមក្រសួងការពារជាតិរុស្ស៊ីមូស្គូគឺបានយល់ព្រមឲ្យបើកច្រកផ្លូវមនុស្សធម៌ដោយមកពីមានការទទូចសុំផ្ទាល់ពីប្រធានាធិបតីបារាំងលោកអេម៉ានអែលម៉ាក្រុងនៅក្នុងអំឡុងកិច្ចសន្ទនាតាមទូរសាពជាមួយនឹងប្រធានាធិបតីលោកពូទីនកាលពីយប់ថ្ងៃអាទិត្យម្សិលមិញទីក្រុងគៀវខាគៀវទីក្រុងស៊ូមីដែលកំពុងតែឡោមព័ទ្ធដោយកងទ័ពរុស្ស៊ីហើយនឹងទីក្រុងកំពុងផែម៉ារីយ៉ូប៉ុលដែលត្រូវបំផ្លាញខ្ទេចខ្ទាំដោយសារ
ការពីថ្ងៃអាទិត្យដំណើរការជម្លៀសប្រជាជនស៊ីវិលចេញពីទីក្រុងកំពង់ផែមារីយ៉ូប៉លគឺត្រូវអាក់ខានទៅវិញបន្ទាប់ពីកងទ័ពរុស្ស៊ីរំលោភបាត់ច្បាប់ជាច្រើនដងតើកងទ័ពរុស្ស៊ីនិងរំលោភបាត់ច្បាប់ដោយលើកមុនមុននៅពេលគេមិនទាន់ឃើញច្បាស់ជំហររបស់រុស្ស៊ីភាគីអ៊ុយក្រែនតាមរយៈឧបនាយករដ្ឋមន្ត្រីអ៊ុយក្រែនបានបដិសេធនៅថ្ងៃច័ន្ទនេះមិនទទួលយកច្រកផ្លូវមូស្ទ័របស់រុស្ស៊ីដែលមាន
ប្រជាជនស៊ីវិលដែលចង់ចាក់ចេញពីទីក្រុងគៀវគឺត្រូវធ្វើដំណើរទៅកាន់ប្រទេសបេឡារុសសម្ព័ន្ធមិត្តរបស់រុស្ស៊ីមុននឹងត្រូវយន្តហោះរុស្ស៊ីមកដឹកយកទៅប្រទេសរុស្ស៊ីប្រជាជននៅទីក្រុងខាគៀវដែលជាទីក្រុងធំទីពីររបស់អ៊ុក្រែនគឺត្រូវបញ្ជូនទៅកាន់ទឹកដីរុស្ស៊ី ចំណែកឯច្រកផ្លូវនោះធွာពីទីក្រុងកំពង់ផែម៉ារីយ៉ូប៉ុលនឹងត្រូវតបភ្ជាប់ទៅខាងទឹកដីរុស្ស៊ីផងហើយនឹងទៅខាងទីក្រុងផ្សេងៗទៀតរបស់អ៊ុក្រែនដែលនៅមិនទាន់រងការវាយប្រហារធ្ងន់ធ្ងរពីសំណាក់កងទ័ពរុស្ស៊ីដល់ពេលថ្ងៃមកហើយដែលកងទ័ពរុស្ស៊ីធ្វើសង្គ្រាមឈ្លានពានទឹកដីអ៊ុក្រែនរដ្ឋាភិបាលអ៊ុក្រែនបានចោទប្រកាន់រុស្ស៊ីថាកំពុងតែប្រព្រឹត្តឧក្រិដ្ឋកម្មសង្គ្រាមយ
bằng không ai bởi chí chôn chiêng mùi liên pram xe nhạc rất phía luôn tranh phí Ukraine xâm đại bởi tế Ấn Độ hiện kháng lệch Ukraine.